ឥឡូវយើងមានមើលភាគតដូចអានេះដូចពងទាកូនអោះមកភាគទាកូនឯពងទាស្ងោអានេះរបៀបគេធ្វើប្រហែលជាវាមានគ្រឿងច្រើនអោះខុសពីវីដេអូមុននេះក៏ស្ងោពងទាទីទៅណោចាញ់ពងយីអាពងកំហុសនេះពងគេមន់មែនអូចាមណាកន្លែងគាត់ពុះមិញគាត់យកឲ្យគេពុះហេមានអារម្មណ៍ដូចខ្សែបើបោកនេះគាត់បោកតំណងតាញ៉ែគាត់ឆ្កឹះទៅភៀតំណងតានេះអូគាត់យកខ្សែដូចខ្សែគាត់ណាវាអញ្ចឹងវាពុះជាពីរស្រាប់មកគឺហៀងតែដែរត្បូងគាត់ថាគេធ្វើគ្រឿងច្រើនតែឥឡូវគេអត់មានគ្រឿងអីហងអាប៉ែងគាត់បោកពងទាឲ្យពុះពងទាចាក់អាទឹកនោះចូលហុចឲ្យគេហើយអានជ្រុលហើយមើលឲ្យចប់ហ្មងចង់ដឹងអាវីដេអូគេមិនឈ្ងុយតាកន្លែងកាត់ពុះកាត់កែទៀវក៏គាត់យកខ្សែស្អីគាត់ណាមកទៅវាបោកនេះអានេះទួយអានេះមានអារម្មណ៍ដូចមហូបផ្សាររាត្រីគេអូខេបាយបាយ